ปองชิเปรียแต่ปุกเป็นตะดอยสิกรีสลายไอ้ตามยะสิกรีสลายบอกปองบ้านนอมายึงจังทวายมันกุมปองดอยซาสิกรีสลายบอกปองทัวยึงเมียนสังคมดอยซาสิกรีสลายบอกปองทัวอ่อยึงตุกชัดนอเลอเปรียบันตูบอกปองดอยซาสิกรีสลายบอกปองยืนนั่งอายตมมกบานเอเมนมันถ้ายังชุบเชื่อมุ่ยสถานอับเพียบหน้ากระดอยนกน้องชีวิตส้มดังยังมีเปรย์ดอกปูปิ้งตะดอยรถที่นุเพียบกงนู้ชื่อมวยยังหายปออังตรงจำชัวยังนกน้องกรุบกระลักเตสะปออังก็พัตเตอร์ยังบานมีปัดปีสาวตะตัวยกนกสิกได้สลายบอกปออังยิ่งส้มลูกเนี่ยบางคนออกในบานรวมจัดชื่อมวยขยมมันเต็มมันไปยังศึกษาเปรย์บรรทุบบอกปออังบิดาในตูบังคมพระมิจฉาคุณสมอประคุณตรงพระมิจฉาปองไอสมปองมันบังหายนอสิกได้สลายบ่ปองพระมิจฉาเจสิกได้สลายต่ออัดและคันพระมิจฉาเฮยโจขนมชีวิตบ่ตูบังคมมันแหน่มันแหน่พระมิจฉาคุณอประคุณตรงพระมิจฉาอันญาติอ้อยแปรบรรทุบบ่ปองพระมิจฉาเฮยบำปิงอ้อยชุดจีบพระมิจฉาเฮยจักดาวพระมิจฉาบำพลาบำปลายดวงจิตบ่ตูบังคมมันแหน่มันแหน่พระมิจฉาเฮยนบทั้งไงนี่พระมิจฉาสมปองมันทั่วการของชีวิตบ่โกนพระมิจฉาเฮยตุบใบยังเอาตีกันไล่นากระดอยพระมิจฉาเฮยมันทายังท่านต้องเปวิเลียนาสถานเพียบนากระดอยพระมิจฉาอ้อยโกนมันตัดตัวสิกได้สลายมาปีพระองค์ตามระยะแปรบรรทุนนบทั้งไงนี่คนอ้อพระคุณตรงโดยกองเป็นเนียมพระเยซูคริสต์เอเมนฮาเลลูยาทั้งไงนี่ชีสัปดาจงกร้อยแต่ท่านต้องเมรียนสายแต่สลายยังปีสิกได้สลายហើយនៅថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នានៅក្នុងសភៅ1 Corinthians ចំពុកទី13ខទី8ប៉ារ៉ែខ្ញុំសូមអានពីខទី4មកសិនជូនលោកអ្នកបងប្អូនទាំងអស់គ្នាហើយសម្រាប់លោកអ្នកបងប្អូនដែលអត់បានឬមួយក៏អខាននៅក្នុងមេរៀនខ្សែនេះណាមួយលោកអ្នកបងប្អូនអាចត្រឡប់ចូលទៅមើល Channel YouTube របស់ក្រុមជំនុំជីវិតថ្មីហើយលោកអ្នកបងប្អូនអាចចូលរួមសិក្សាមេរៀនខ្សែនេះសាជាថ្មីឬក៏បំពេញចន្លោះកន្លែងណាមួយដែលលោកអ្នកបងប្អូនអខានក៏បានដែរដើម្បីលោកអ្នកបងប្អូនបានយល់កាន់តែច្បាស់ថែមទៀតហើយខ្ញុំជឿជាក់ថាមេរៀនខ្សែនេះនឹងផ្ដល់ពោដល់ជីវិតលោកអ្នកបងប្អូនផ្ទាល់ហើយនឹងអស់អ្នកដែលនៅជុំវិញជីវិតលោកអ្នកបងប្អូនផងដែរអ្នកមានចិត្តស្រឡាញ់តែអត់ធ្មត់ជួយធុរៈគេហើយមិនចេះឈ្នានេះគេទេអ្នកមានចិត្តស្រឡាញ់មិនវារខ្ពស់មិនអួតបំប៉ោងឡើយអ្នកមានចិត្តស្រឡាញ់មិនប្រព្រឹត្តអំពើថោកទាបមិនស្វែងរកប្រយោជន៍ផ្ទាល់ខ្លួនមិនមួម៉ៅមិនចងគំនុំមិនអបអរនឹងអំពើទុច្ចរិតតែរីករាយនឹងសេចក្តីពិតវិញអ្នកមានចិត្តស្រឡាញ់អត់ឱនឲ្យទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយទ្រាំទ្រទាំងអស់ខទី8សេចក្តីស្រឡាញ់មិនសាបសូន្យសោះឡើយមានការបកប្រែមួយចំនួននិយាយថាតែឯសេចក្តីស្រឡាញ់មិនដែលផុតឡើយលោកអ្នកបងប្អូនអរគ្នានៅពេលដែលលោកប៉ូលនៅពេលដែលគាត់បានសរសេរសម្បុតនេះទៅកាន់គ្រឹះបរិស័ទនៅក្នុងទីក្រុង Corinthos សូមចាំលោកប៉ូលនិយាយភាសាក្រិកដូច្នេះគាត់បានប្រើប្រាស់ភាសាក្រិកដើម្បីសរសេរនៅក្នុងសម្បុតនេះលោកប៉ូលចេះ 3-4 ភាសាគាត់ស្ទាត់ជំនាញជាមួយនឹងភាសាក្រិកហើយនិងភាសាហេប្រឺដែរប៉ុន្តែពាក្យដែលគាត់យកមកប្រើប្រាស់នៅក្នុងនេះហើយខ្ញុំចង់វែកញែកពាក្យបន្តិចពីព្រោះសាសក្រិកជាសាសមួយដែលសម្បូរទៅដោយវោហារសម្បូរទៅដោយអ្នកប្រាជ្ញហើយចូលចិត្តវែកញែកទៅលើអត្ថន័យនៃពាក្យពេចន៍ដូច្នេះនៅពេលដែលលោកប៉ូលបានសរសេរសម្បុតទៅកាន់គ្រឹះបរិស័ទគឺគាត់សរសេរដោយប្រុងប្រយ័ត្នជាទីបំផុតគាត់សរសេរដោយពោពេញទៅដោយគោបំណងជាក់លាក់នៅអ្វីដែលគាត់ចង់ចែករំលែកនៅពេលដែលយើងនិយាយអំពីសេចក្តីស្រឡាញ់នៅក្នុង1 Corinthians ជំពូកទី13នេះគឺសំដៅទៅលើសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ភាសាក្រិកបែងចែកសេចក្តីស្រឡាញ់ទៅជា4ឬក៏មានពាក្យ4យ៉ាងដែលបញ្ជាក់អំពីសេចក្តីស្រឡាញ់ពាក្យ1គេនិយាយប្រើពាក្យថាstorgi ហើយ storgi នេះគឺសំដៅទៅលើសេចក្តីស្រឡាញ់ដែលគួរឲ្យអាណិតឬភាសាខ្មែរយើងនិយាយថាអាណិតស្រឡាញ់មានពាក្យមួយទៀតគេនិយាយថា philia ឬក៏ philia មានន័យថាជាសេចក្តីស្រឡាញ់រាប់អានបែបបងប្អូនបែបមិត្តភក្តិមានពាក្យមួយទៀតនិយាយថា eros ដែលសំដៅទៅលើស្នេហាសេចក្តីស្រឡាញ់បែបមានមនោសញ្ចេតនាចំពោះគ្នាទៅវិញទៅមកមានពាក្យមួយទៀតដែលបញ្ជាក់
สิกได้สละลังต่อทุ่มเทงเชื่อสิกได้สละลังบอกเปรอะได้เมียนจมพัวมนุษย์เชื่อสิกได้สละลังต่ออัดและขันคืออากาเปโดยฉะนั้นเราเปได้ยังอ่านเปียในสิกได้สละลังต่างอันนี้ลูกโป้สำดาวตะเลืออากาเปเชื่อสิกได้สละลังได้อัดและขันมันแม่นเชื่อสิกได้สละลังต่อสารอบอ่านมัดแผลมันแม่นสิกได้สละลังต่อสายยังเมียนอารมณ์จังสละลังแม่นสิกได้สละลังต่อสายยังอันนัดពីព្រោះមានស្ថានភាពមួយចំនួនដែលកើតឡើងនៅក្នុងជុំវិញជីវិតរបស់យើងដែលអាចធ្វើឲ្យយើងអត់អាណិតឬក៏ស្ថានភាពមួយចំនួនដែលកើតឡើងក្នុងជីវិតរបស់យើងដែលមើលទៅមិនគួរឲ្យរាក់ទាក់ប៉ុន្តែលោកប៉ូលចង់រំលឹកទៅកាន់គ្រឹះបរិស័ទនៅក្នុងទីក្រុងកូរិនថូសថាអត់ទេយើងជាតំណាងរបស់ព្រះគ្រីស្ទលក្ខណៈរបស់ព្រះជាម្ចាស់លក្ខណៈរបស់ព្រះគ្រីស្ទគឺស្រឡាញ់យើងដោយឥតលក្ខខណ្ឌដូច្នេះប្រសិនបើយើងជាអ្នកដែលដើរតាមព្រះគ្រីស្ទយើងត្រូវស្គាល់លក្ខណៈរបស់ព្រះគ្រីស្ទគឺព្រះអង្គសម្ដែងប្រហារតីស្រឡាញ់របស់ព្រះវរបិតាដូច្នេះយើងក៏ត្រូវបង្ហូរឬក៏ចែករំលែកឬក៏បង្ហាញសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់សេចក្តីស្រឡាញ់អាកាពេនេះទៅកាន់បងប្អូនរួមជំនឿដតីឯទៀតឯទៀតដែរដូច្នេះនៅពេលដែលលោកពូបានបង្រៀនគ្រឹះបរិស័ទគាត់បញ្ជាក់អត្ថន័យយ៉ាងច្បាស់លាស់ជាសេចក្តីស្រឡាញ់ដ៏ធំធេងជាសេចក្តីស្រឡាញ់ដ៏ឥតលក្ខខណ្ឌនៅក្នុងខទី8បានចែងថាសេចក្តីស្រឡាញ់អាកាពេប្រសិនបើអ្នកមានសេចក្តីស្រឡាញ់អាកាពេសេចក្តីស្រឡាញ់មួយនេះមិនសាបសូន្យឡើយសេចក្តីស្រឡាញ់នេះមិនដែលផុតរលត់ចេញពីអ្នកឡើយពាក្យផុតរលត់ឬក៏ពាក្យសាបសូន្យនៅក្នុងភាសាក្រិកដែលលោកប៉ូលគាត់ប្រើពាក្យថាភីបតូភីបតូនេះបើនិយាយមួយម៉ាត់ឲ្យខ្លីមានន័យថាដែលមិនបញ្ចប់ដែលមិនបរាជ័យជាសេចក្តីស្រឡាញ់មួយប្រសិនដែលយើងមានសេចក្តីស្រឡាញ់មួយនេះសេចក្តីស្រឡាញ់អកពេនេះអ្វីក៏ដោយដែលអ្នកធ្វើនឹងមិនបរាជ័យនឹងមិនបញ្ចប់នោះឡើយឬក៏ពាក្យនេះក៏មានន័យថាមិនធ្លាក់ចុះពាក្យភាសាក្រិកអាចមានពាក្យច្រើនផ្សេងទៀតដែលពិពណ៌នាស្ថានភាពទាំងអស់នេះប៉ុន្តែពាក្យពីបតោមួយនេះគឺសំដៅទៅលើភាពមិនធ្លាក់ចុះភាពមិនបរាជ័យហើយភាពដែលមិនសាបសូន្យភាពដែលមិនចេះបញ្ចប់កាលណាយើងមានសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់អ្វីក៏ដោយដែលយើងធ្វើនៅក្នុងជីវិតរបស់យើងលោកពូបានប្រាប់ថានឹងមិនសាបសូន្យសោះឡើយនឹងមិនបរាជ័យសោះឡើយលោកអ្នកបងប្អូនប្រមាណអ្នកចង់រស់ក្នុងជីវិតដែលប្រកបទៅដោយជោគជ័យលោកអ្នកបងប្អូនប្រមាណអ្នកចង់បានជីវិតរស់នៅដូចជាលោកប៉ូលដែរលោកប៉ូលនិយាយថាខ្ញុំនឹងរត់ទៅដល់ទិសដៅខ្ញុំមានកំហុសពីអតីតកាលខ្ញុំមានបញ្ហាដែលទាញខ្ញុំថយក្រោយប្រែព្រះអង្គទូបង្គំសម្លឹងមើលទៅកាន់ព្រះអង្គហើយទូបង្គំចង់រត់ឆ្ពោះតម្រង់ទៅមុខជានិច្ចនៅក្នុងព្រះគម្ពីរបានបង្រៀនយើងថាឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកដើម្បីឲ្យយើងអាចទៅដល់ជោគវាសនាដើម្បីឲ្យយើងអាចរស់នៅរត់ទៅដល់ទិសដៅដែលព្រះជាម្ចាស់ជាអ្នកដៅដាក់ក្នុងជីវិតរបស់យើងព្រះអង្គគាត់ប្រហារតីឲ្យយើងអាចរស់នៅបំពេញការត្រាស់ហៅនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំប្រកបទៅដោយជោគជ័យពីព្រោះព្រះអង្គគង់នៅជាមួយនៅពេលដែលយើងយល់អំពីសេចក្តីស្រឡាញ់របស់ព្រះអង្គជួយយើងឲ្យមានកម្លាំងចិត្តជួយយើងឲ្យមានសេចក្តីសង្ឃឹមជួយយើងឲ្យមានជំនឿនៅក្នុងការឆ្ពោះទៅមុខជានិច្ចហើយក្នុងព្រះគម្ពីរបានប្រាប់យើងព្រះអង្គបានទុកគំរូមួយចំនួនដើម្បីឲ្យយើងបានយល់ពីសេចក្តីស្រឡាញ់មួយនេះនៅពេលដែលយើងយល់ពីសេចក្តីស្រឡាញ់មួយនេះទោះបីជាមានឧបសគ្គផ្សេងផ្សេងរាំងស្ទះទុកលំបាកនានាកើតឡើងក្នុងជីវិតរបស់យើងយើងនៅតែទៅមុខដដែលពីព្រោះយើងបានស្គាល់សេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ខ្ញុំសូមអានអត្ថបទគម្ពីរមួយចំនួនទុកជូនឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានស្ដាប់ឲ្យបានយល់អំពីទំហំនៃសេចក្តីស្រឡាញ់របស់ព្រះអង្គចំពោះលោកអ្នកបងប្អូនហើយនិងខ្ញុំនៅពេលដែលខ្ញុំសិក្សាអំពីមេរៀននេះព្រះអង្គក៏ប៉ះពាល់ជីវិតរបស់ខ្ញុំដែរព្រះបន្ទូលដែលខ្ញុំសិក្សាយកមកចែករំលែកជាមួយលោកអ្នកបងប្អូននៅថ្ងៃនេះក៏ជួយជីវិតរបស់ខ្ញុំដើម្បីឲ្យខ្ញុំអាចប្រឹងទៅមុខហើយឆ្លើយតបហើយធ្វើកិច្ចការដែលព្រះត្រាស់ហៅឲ្យខ្ញុំធ្វើដែរហើយខ្ញុំជឿជាក់ថាលោកអ្នកបងប្អូននឹងទទួលពរតាមរយៈព្រះបន្ទូលទាំងនេះមានសាច់រឿងមួយដែលព្រះអង្គបានប្រាប់យើងខ្ញុំសូមអានជូននៅក្នុងអត្ថបទគម្ពីរដែលនិយាយអំពីគ្រាមួយដែលលោកពេត្រុសគាត់បានបដិសេធជាមួយនឹងព្រះអង្គហើយគាត់បានបដិសេធព្រះអង្គរហូតទៅដល់
3លើកលោកគេបានបរិភពរួចហើយព្រះយេស៊ូវបានមានព្រះបន្ទូលទៅកាន់លោកស៊ីម៉ូនពេត្រុសថាស៊ីម៉ូនកូនលោកយ៉ូហានអើយតើអ្នកស្រឡាញ់ខ្ញុំជាងអ្នកទាំងនេះស្រឡាញ់ខ្ញុំឬពេលដែលព្រះអង្គបានសួរលោកយ៉ូហាននៅសំណួរមួយនេះគឺជាពេលដែលព្រះអង្គទើបតែមានប្រជញ្ញៈរស់ឡើងវិញពីសេចក្តីស្លាប់រយៈពេលត្រឹម2-3ថ្ងៃប៉ុណ្ណោះព្រះអង្គបានយាងទៅជួបលោកពេត្រុសនៅកន្លែងដែលគាត់ចាប់ផ្ដើមជីវិតរបស់គាត់ពីមុនគឺជីវិតគាត់ជាអ្នកនេសាទពេលដែលព្រះអង្គត្រូវបានគេចាប់យកទៅធ្វើគុតគាត់ក៏ត្រឡប់ទៅកាន់មុខរបរចាស់គាត់វិញហើយព្រះអង្គបានទៅជួបគាត់ហើយព្រះអង្គបានសួរគាត់ថាពេត្រុសតើអ្នកស្រឡាញ់ខ្ញុំជាងអ្នកទាំងនេះឬទេពេលដែលព្រះអង្គសួរគាត់ថាតើអ្នកស្រឡាញ់ខ្ញុំព្រះអង្គសួរថាតើអ្នកអាកាពេខ្ញុំជាងអ្នកទាំងនេះឬទេព្រះអង្គសួរសំណួរដោយដាក់ពាក្យមួយនៃសេចក្តីស្រឡាញ់ដ៏ធំធេងចំពោះលោកពេត្រុសស្រឡាញ់ខ្ញុំដូចខ្ញុំស្រឡាញ់អ្នកដែរឬទេគាត់ទូលព្រះអង្គវិញថាក្រាបទូលព្រះអង្គម្ចាស់ព្រះអង្គជ្រាបស្រាប់ហើយទូលបង្គំស្រឡាញ់ព្រះអង្គគាត់ដូរពាក្យពីអាកាពេទៅពាក្យហ្វីលីអូគាត់ថាព្រះអង្គជ្រាបហើយថាទូលបង្គំហ្វីលីអូព្រះអង្គព្រះអង្គសួរគាត់ថាអ្នកអាកាពេខ្ញុំដែរទេព្រះអង្គជ្រាបហើយថាខ្ញុំហ្វីលីអូព្រះអង្គព្រះអង្គជ្រាបហើយថាខ្ញុំស្រឡាញ់ព្រះអង្គរាប់អានព្រះអង្គដូចមិត្តភក្តិជិតស្និទ្ធដូចបងប្អូនខ្ញុំប្រកាសចឹងព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលថាសូមថែរក្សាកូនជាមរបស់ខ្ញុំផងព្រះអង្គមានព្រះបន្ទូលគាត់សួរជាលើកទី2ថាស៊ីម៉ូនកូនលោកយ៉ូហានអើយតើអ្នកស្រឡាញ់ខ្ញុំតើអ្នកអាកាពេខ្ញុំឬទេលោកពេត្រុសទូលថាក្រាបទូលព្រះអង្គម្ចាស់ព្រះអង្គជ្រាបស្រាប់ហើយថាទូលបង្គំហ្វីលីអូស្រឡាញ់ព្រះអង្គគាត់នៅតែអត់ប្រើពាក្យអាកាពេគាត់ប្រើពាក្យហ្វីលីអូព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាសូមឃ្វាលវងជាមរបស់ខ្ញុំផងព្រះអង្គមានព្រះបន្ទូលសួរគាត់ជាលើកទី3ថាស៊ីម៉ូនកូនលោកយ៉ូហានអើយតើអ្នកហ្វីលីអូខ្ញុំដែរឬទេព្រះអង្គជ្រាបថាលោកពេត្រុសពិបាកឆ្លើយថាលោកពេត្រុសស្រឡាញ់ព្រះអង្គអស់ពីកម្លាំងកាយចិត្តស្រឡាញ់ព្រះអង្គដោយឥតលក្ខខណ្ឌដូច្នេះព្រះអង្គបានសួរគាត់ថាហ្វីលីអូខ្ញុំទេលោកពេត្រុសព្រួយចិត្តយ៉ាងខ្លាំងព្រោះព្រះអង្គសួរគាត់ដល់ទៅ3លើកថាតើអ្នកស្រឡាញ់ខ្ញុំដូច្នេះលោកក៏តបទៅព្រះអង្គវិញថាបបិទ្ធព្រះអង្គម្ចាស់បបិទ្ធព្រះអង្គម្ចាស់ព្រះអង្គជ្រាបសពគ្រប់ទាំងអស់ព្រះអង្គជ្រាបស្រាប់ហើយថាទូបង្គំហ្វីលីអូព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាសូមថែរក្សាវងជាមខ្ញុំផងខ្ញុំសូមឲ្យលោកអ្នកបងប្អូនអស់គ្នាពិចារណាមួយខ្ញុំបន្តិចហេតុអីបានជាលោកពេត្រុសគាត់អត់ឆ្លើយពាក្យអាកាពេលោកពូលបង្រៀនគ្រឹះបរិស័ទឲ្យចេះអាកាពេគ្នាទៅវិញទៅមកឲ្យចេះស្រឡាញ់គ្នាទៅវិញទៅមកដោយឥតលក្ខខណ្ឌក៏ប៉ុន្តែពេលដែលព្រះអង្គបានសួរទៅលោកពេត្រុសលោកពេត្រុសគាត់តែងតែដូរពាក្យពីអាកាពេមកពាក្យហ្វីលីអូខ្ញុំស្រឡាញ់រាប់អានព្រះអង្គបបិទ្ធព្រះអង្គម្ចាស់ព្រះអង្គជ្រាបរួចស្រេចហើយថាទូលបង្គំបានត្រឹមតែមកហ្វីលីអូព្រះអង្គអស់លោកបងប្អូននឹងហេតុអីបានជាលោកពេត្រុសគាត់ឆ្លើយនៅសំណួរទាំងអស់នេះពីព្រោះលោកពេត្រុសគាត់បានជួបជីវិតរបស់គាត់បរាជ័យជាច្រើនលើកជាច្រើនសាមានគ្រាមួយនៅក្នុងសភាលូកាជំពូកទី22ដែលបញ្ជាក់អំពីរឿងទាំងអស់នេះពេលដែលលោកពេត្រុសនៅជាមួយព្រះអង្គហើយគេរៀបនឹងមកចាប់ព្រះអង្គគាត់ថាអត់ទេអត់មានឲ្យអ្នកណាចាប់ព្រះអង្គទេគាត់ដកដាវមកគាត់ព្យាយាមការពារព្រះអង្គគាត់បានធ្វើកិច្ចការមួយចំនួនដើម្បីជួយព្រះអង្គប៉ុន្តែតាមរបៀបខុសហើយព្រះអង្គអត់ពេញចិត្តព្រះអង្គអត់ក៏ប្រហារតីឲ្យលោកពេត្រុសការពារព្រះអង្គទេមានគ្រាមួយចំនួនទៀតព្រះអង្គបានប្រាប់សាវកព្រះអង្គថាព្រះអង្គត្រូវតែប្រគល់ប្រកាយរបស់ព្រះអង្គឲ្យគេធ្វើគុតដើម្បីប្រយោជន៍ដល់អ្នករាល់គ្នាលោកពេត្រុសគាត់ព្យាយាមឆ្លើយថាព្រះអង្គកុំធ្វើចឹងអត់កើតទេព្រះអង្គហើយព្រះអង្គបានបែរទៅកាន់គាត់ថាមាសាតាំងអើយចូលនៅចេញឲ្យឆ្ងាយពីយើងមានគ្រាមួយចំនួននៅពេលដែលព្រះអង្គមានព្រះបន្ទូលថាបន្តិចទៀតខ្ញុំនឹងបែកចេញពីអ្នករាល់គ្នាគេនឹងចាប់ខ្ញុំទៅគាត់អះអាងថាអត់ទេ
ទូបង្គំទូបីជាត្រូវស្លាប់ទូបីជាត្រូវជាប់គុកទូបីជាត្រូវជាប់ឃុំយ៉ាងម៉េចក៏ដោយទូបង្គំបដញ្ញាថាទូបង្គំនឹងនៅជាមួយព្រះអង្គនឹងការពារព្រះអង្គព្រះអង្គកុំបារម្ភព្រះអង្គមានព្រះបន្ទូលថាល្ងាចនេះមុនមាត់ល្ងាវអ្នកបដិសេធខ្ញុំ3ដងឬនិយាយមកបែបទៀតនិយាយថាមាត់នឹងមិនល្ងាវឯរហូតដល់ឮពាក្យអ្នកបដិសេធខ្ញុំ3ដងសិននៅក្នុងជំពូកដដែលខទី61មានគេប្រាប់ទៅកាន់ពួកមន្ត្រីថាខ្ញុំក៏ឃើញបុគ្គលម្នាក់នេះដើរជាមួយក្រុមលោកនឹងដែរគាត់ឆ្លើយថាទេខ្ញុំអត់ដែរស្គាល់ឯអ្នកកំពុងនិយាយពីអីគេខ្ញុំអត់ដែរស្គាល់បុគ្គលម្នាក់នេះទេខ្ញុំអត់ដឹងទេខ្ញុំអត់ស្គាល់គាត់ទេពេលនោះមន់នឹងងាវឡើងក្នុងកាពីបានចែងថាពេលដែលមន់នឹងងាវព្រះអង្គបានបែរព្រះភ័ក្ររបស់ព្រះអង្គមើលទៅកាន់លោកពេត្រុសហើយលោកពេត្រុសចាប់ដើមនឹកចាំនៅពាក្យដែលព្រះអង្គមានព្រះបន្ទូលថាល្ងាចនេះមន់នឹងមិនងាវឡើយរហូតដល់អ្នកបដិសេធខ្ញុំ3ដងឬមុនមន់នឹងងាវអ្នកបដិសេធខ្ញុំ3ដងមុនពេលទៀបភ្លឺអ្នកនឹងបដិសេធខ្ញុំ3ដងរួចទៅហើយហើយគាត់បានចាប់ដើមមានអារម្មណ៍មួយក្នុងព្រះគម្ពីរបានចែងថាគាត់ឈឺចាប់គាត់ខ្លោចផ្សានៅក្នុងជីវិតរបស់គាត់ដែលគាត់មានការបដិញ្ញាចិត្តយ៉ាងមោះមុតថាខ្ញុំនឹងការពារព្រះអង្គខ្ញុំនឹងបម្រើព្រះអង្គខ្ញុំនឹងជួយព្រះអង្គគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែគាត់បដិសេធព្រះអង្គពេលដែលគាត់ឃើញព្រះអង្គយាងលើទឹកគាត់ថាទូបង្គំបើព្រះអង្គជាព្រះមែនណាព្រះអង្គជួយទូបង្គំដើរលើទឹកដែរព្រះអង្គថាមកគាត់ដើរបានមិនជាហ៊ានក្លេកមកឧបសគ្គជុំវិញខ្លួនភ័យខ្លាចជាមួយឧបសគ្គទាំងអស់នោះធ្វើឲ្យគាត់បានលិចទឹកប៉ុន្តែចម្លើយរបស់ព្រះអង្គចម្លើយរបស់ព្រះអង្គបានផ្ដល់នូវសេចក្តីសង្ឃឹមទៅកាន់លោកពេត្រុសសាជាថ្មីតាមរយៈការដែលព្រះអង្គបានបែរទៅកាន់គាត់ព្រះអង្គមិនបែរទៅកាន់លោកពេត្រុសនៅពេលដែលឮលោកពេត្រុសបដិសេធព្រះអង្គព្រះអង្គមិនបែរទៅកាន់គាត់ថាចាំមើលតែពេលដែលយើងរស់ឡើងវិញចាំមើលយើងតាមដល់ផ្ទះថ្មងចាំមើលប្រហែលជាពេលខ្លះក្នុងជីវិតរបស់យើងនៅពេលដែលយើងធ្លាក់ចុះជាទីបំផុតនៅក្នុងជីវិតរបស់យើងនៅពេលដែលយើងដុនដាបបំផុតនៅក្នុងជីវិតរបស់យើងនៅពេលដែលយើងដាច់ដៃបំផុតឬនៅពេលដែលយើងបរាជ័យនៅក្នុងមុខរបរការងាររបស់យើងណាមួយឬការសម្រេចចិត្តណាមួយមិនល្អប្រហែលជាមានមនុស្សមួយចំនួនគេនិយាយថាចាំមើលយើងនឹងទូទាត់តែម្ដងពេលដែលរឿងនឹងស្រាលវិញពេលដែលរឿងនឹងរៀងស្ងប់វិញប៉ុន្តែព្រះអង្គព្រះអង្គបែរទៅជាជួបគាត់ព្រះអង្គបែរទៅប្រាប់គាត់ផ្ដល់ឱកាសសារជាថ្មីពេត្រុសកូនលោកយ៉ូហានតើអ្នកស្រឡាញ់ខ្ញុំដែរឬក៏អត់តើអ្នកស្រឡាញ់ខ្ញុំដែរឥតលក្ខខណ្ឌដែរឬក៏អត់បើស្រឡាញ់ខ្ញុំមើលថែរក្សាវងជាមខ្ញុំផងព្រះអង្គបានផ្ដល់នូវសេចក្តីសង្ឃឹមសារជាថ្មីទៅដល់លោកពេត្រុសគាត់បរាជ័យជាច្រើនលើកច្រើនសារនៅក្នុងជីវិតរបស់គាត់គាត់បរាជ័យដោយគោលបំណងល្អដោយចង់ការពារព្រះអង្គដោយចង់បម្រើព្រះអង្គដោយចង់ធ្វើការអស្ចារ្យរួមជាមួយព្រះអង្គគាត់ចង់ធ្វើកិច្ចការទាំងអស់នេះប៉ុន្តែធ្វើហើយនៅតែបរាជ័យធ្វើហើយនៅតែធ្វើមិនបានលោកអ្នកបងប្អូនប្រមាណអ្នកដែលព្យាយាមធ្វើកិច្ចការទាំងអស់នេះសម្រាប់ព្រះអង្គស្រឡាញ់ព្រះអង្គស្រឡាញ់ក្រុមគ្រួសារព្យាយាមធ្វើកិច្ចការមួយចំនួនដើម្បីលះបង់សម្រាប់ក្រុមគ្រួសារសម្រាប់មុខរបរដើម្បីផ្គត់ផ្គង់កិច្ចការផ្សេងផ្សេងដើម្បីបម្រើព្រះអង្គហើយធ្វើឲ្យនៅតែបរាជ័យបើជាពេលខ្លះយើងក៏ស្ដីបន្ទោសមកកាន់ជីវិតខ្លួនឯងយើងថាប្រហែលជាខ្ញុំមិនកើតទេខ្ញុំស្រឡាញ់ព្រះអង្គដូចព្រះអង្គស្រឡាញ់ខ្ញុំមិនកើតទេព្រះអង្គគុំសួរខ្ញុំអំពីសេចក្តីស្រឡាញ់ដ៏ធំធេងខ្ញុំសូមប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះអង្គគាត់ប្រហារតីឲ្យអស់លោកទាំងអស់គ្នាធ្វើបានព្រះអង្គគាត់ប្រហារតីផ្ដល់ឲ្យលោកអ្នកបងប្អូនបានមានបទពិសោធន៍នៅសេចក្តីស្រឡាញ់ដ៏ធំធេងរបស់ព្រះអង្គមកក្នុងជីវិតរបស់យើងដើម្បីឲ្យយើងអាចងើបសារជាថ្មីដូចលោកប៉ូលដូចលោកពេត្រុសដូចសាវករបស់ព្រះអង្គផ្សេងផ្សេងទៀតដែលមានកត់ត្រាទុកនៅក្នុងព្រះគម្ពីរព្រះអង្គទុករឿងទាំងអស់នេះដើម្បីឲ្យលោកអ្នកបងប្អូនអស់គ្នាបានក្រោកឡើងសារជាថ្មីព្រះអង្គទុករឿងទាំងអស់នេះនៅក្នុងព្រះគម្ពីរដើម្បីឲ្យលោកអ្នកបងប្អូនអស់គ្នាអាចផ្ដល់ឱកាសដល់អ្នកដទៃផ្សេងទៀតដែលជាសមាជិកគ្រួសារយើងប្រហែលជាមិត្តរួមការងាររបស់យើងប្រហែលជាអ្នកចិត្តខាងរបស់យើងដើម្បីឲ្យគេមានឱកាសងើបសារជាថ្មីដើម្បីធ្វើកិច្ចការដែលព្រះអង្គបាន
ដាក់នៅក្នុងជីវិតរបស់ពួកគេអេមែនក្នុងព្រះគម្ពីរក៏បានទុករឿងមួយទៀតដើម្បីឲ្យយើងបានយល់អំពីទំហំនៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលមានចំពោះលោកអ្នកបងប្អូនហើយនិងខ្ញុំរឿងនេះត្រូវបានកត់ត្រាទុកនៅក្នុងសភៅលូកាជំពូកទី15ដែលព្រះយេស៊ូវគ្រីស្ទបានឲ្យប្រស្នាមួយអំពីបុរសម្នាក់មានកូន2នាក់ជាបុរសដែលធូរធារដែលជាឪពុកដែលល្អចិញ្ចឹមបីបាច់ថែរក្សាកូនរកទ្រព្យសម្បត្តិទុកដើម្បីទុកជាគេមរតកឲ្យកូនប៉ុន្តែកូនពៅជាកូនប្រុសទី2របស់គាត់បានសុំយកគេមរតកបានសុំយកចំណែករបស់ខ្លួនមុនពេលទាំងឪពុកលាចាកលោកនេះទៅទៀតក្នុងព្រះគម្ពីរបានចែងថាកូននោះបានយកទ្រព្យសម្បត្តិយកអីទាំងអស់នោះទៅទៅរស់នៅស្រុកមួយទូរភិកមកដល់អត់អាចទប់ជាមួយនឹងស្ថានភាពទូរភិកបានរួមជាមួយនឹងការចាយវាយដល់ខ្ជះខ្ជាយក្នុងជីវិតរបស់គាត់គាត់ក៏បានបាត់បង់អ្វីៗទាំងអស់ធ្លាក់ខ្លួនទៅប្រកបមុខរបរធ្វើការចិញ្ចឹមសត្វជ្រូកដែលជាសត្វដែលជាជនជាតិយូដាមិនពេញចិត្តដែលរាប់ថាជាសត្វដែលមិនបរិសុទ្ធជាសត្វដែលគេមិនប៉ះហើយគេមិនបរិភោគចំណែកគាត់វិញធ្លាក់ខ្លួនរហូតដល់រកអីហូបអត់បានតោះហូបបាយជ្រូកទៀតប៉ុន្តែមានគ្រាមួយគាត់និយាយមកកាន់ខ្លួនឯងថាប្រសិនបើខ្ញុំទៅនៅផ្ទះឪពុករបស់ខ្ញុំហើយសុំគាត់គ្រាន់ធ្វើអ្នកបំរើតូចតាចម្នាក់នៅក្នុងផ្ទះឪពុករបស់ខ្ញុំក៏គ្រាន់បើជើងមុខរបស់ខ្ញុំពេលបច្ចុប្បន្ននេះខ្ញុំសុំលោកអ្នកបងប្អូនគិតបន្តិចកូនប្រុសម្នាក់នេះគាត់បានបរាជ័យនៅក្នុងការគ្រប់គ្រងគេមរតករបស់ឪពុករបស់គាត់ដែលបានផ្ដល់ឲ្យគាត់គាត់បានបំផ្លាញអ្វីៗទាំងអស់ប៉ុន្តែគាត់ហាក់ដូចជាមានអ្វីម្យ៉ាងនៅក្នុងចម្រើនដួងចិត្តរបស់គាត់ដែលនឹកគិតដល់ឪពុករបស់គាត់ហើយឪពុករបស់គាត់ប្រហែលជាអាចទទួលគាត់វិញបានន័យថាឪពុករបស់គាត់ធ្លាប់បង្ហាញសេចក្តីស្រឡាញ់ទៅកាន់កូនរបស់គាត់នៅក្នុងអត្ថបទគម្ពីរនេះបានចែងថាចេះលោះគិតដូច្នោះហើយកូនពៅក៏វិលត្រឡប់ទៅរកឪពុកវិញកាលឪពុកឃើញកូនពីចម្ងាយគាត់មានចិត្តអាណិតអាសូរក្រៃលែងក៏រត់ទៅទទួលកូនហើយអោបថើបទៀតផងខ្ញុំសុំលោកអ្នកបងប្អូនសម័យមើលបន្តិចកូនពៅវង្វេងម្នាក់នេះបំផ្លាញអ្វីៗទាំងអស់រស់នៅកន្លែងសត្វដែលគេរាប់ថាមិនបរិសុទ្ធជាសត្វដែលគេមិនប៉ះជីវិតរបស់គាត់ដាច់ដៃគ្រប់បែបយ៉ាងទាំងអស់សម័យមើលគាត់រស់នៅកន្លែងចិញ្ចឹមសត្វសម័យមើលក្លិនពេលដែលគាត់មករកឪពុករបស់គាត់វិញសម័យពីសម្លៀកបំពាក់របស់គាត់តែប្រឡូកប្រឡាក់ប៉ុណ្ណាក៏ក្រិចប៉ុណ្ណាប៉ុន្តែនៅពេលដែលគាត់មកដល់ផ្ទះឪពុករបស់គាត់បានឃើញកូនពីចម្ងាយរត់ទៅអោបកូនហើយថើបកូនទៀតខ្ញុំសូមលោកអ្នកបងប្អូនទាំងអស់គ្នាបានសម័យមើលព្រះយេស៊ូវគ្រីស្ទព្រះអង្គព្យាយាមបង្ហាញពីបរិហារតីស្រឡាញ់ទៅឥតលក្ខណ្ឌអាកាពេឡូវសេចក្តីស្រឡាញ់បែបអាកាពេទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំតាមរយៈសាច់រឿងទាំងអស់នេះឪពុកម្នាក់នេះអត់បាននិយាយទៅកាន់កូនថាហើយទៅមកពីណាមិនផ្លាញលុយអស់ហ่าហើយឡូវមករកអីទៀតក៏អត់បានឆ្លើយតបដោយកំហឹងប៉ុន្តែផ្ទុយទៅវិញគាត់រត់ទៅអោបកូនហើយគាត់អោបកូនទាំងកូនកំពុងតាកក្រិចកំពុងតាប្រឡូកប្រឡាក់កំពុងតាដាច់យ៉ៃស្ថានភាពដែលដុនដាបជាទីបំផុតនៅក្នុងជីវិតរបស់គាត់ឪពុករត់មកអោបហើយថើបកូនទៀតមានន័យថាឪពុកនឹកកូនហើយស្រឡាញ់កូនហើយត្រៀមនៅពេលដែលកូនធ្លាក់ចុះទោះបីជាកូនធ្លាក់ដល់បាតយ៉ាងណាក៏ដោយទោះបីជាជួបឧបសគ្គអីក៏ដោយរត់មករកឪពុកឪពុកនឹងមើលថែរក្សាកូនសាជាថ្មីគាត់មិនបានទាំងដេញកូនគាត់ឲ្យទៅងូតទឹកសិនមុនពេលគាត់អោបផងគាត់អត់បាននិយាយថាអូយក៏ខ្ិចអាទៅងូតទឹកសិនចាំមកនិយាយគ្នាអត់ទេគាត់ទៅអោបកូនគាត់ទាំងកូនគាត់កំពុងតាបាក់ទឹកចិត្តខ្លាំងកំពុងតែខ្លាចថាឪពុកមិនទទួលលោកអ្នកបងប្អូនធ្លាប់ឯងនៅក្នុងជីវិតរបស់យើងដែលគ្រាមួយចំនួនយើងបរាជ័យខ្លាំងយើងខ្មាស់គេយើងអត់ចង់ទៅជួបអ្នកដែលយើងធ្វើឲ្យបាក់មុខខ្ញុំធ្លាប់មានមួយគ្រាពេលដែលខ្ញុំធ្វើការក្នុងឆ្នាំ2003ហើយខ្ញុំបានចុះកងត្រាជាមួយនឹងមីងម្នាក់ដើម្បីធ្វើកិច្ចការមួយហើយពេលនោះខ្ញុំធ្វើការឲ្យក្រុមជំនុំហើយពេលចុះកងត្រាហើយគាត់ថាគាត់ត្រូវបំពេញការងារមួយហ្នឹងមកឲ្យក្រុមជំនុំចុះកងត្រាមួយគាត់ហើយគាត់ដាក់មេប្រូចបាត់បដហើយ
อาลุยปมมวยรอยดอลลาร์ให้เป็นยมปะบะจัดเมนเทนพี่ผัวยมจุบกกระลักกรมชนมโจทเวการตอนบานมาชนามสรุบัวพองทเวกรมชนมขาดลุยปมมวยรอยดอลลาร์ให้ยมปะบะจัดคลังให้เมียนเกลียวมวยน้องจัดกุมนัดบอกยมยมทายยมนังรีไซน์ยมนังสมระปีการเงียบบอกยมยมประกาศจะสมยมประกาศจะเถ้าสมเลียชุบปีการเงียบบอกยมโดยสารกมหอมวยนี่ให้เป็นมวยเด็กยมบานจะจุบจะมวยนังประเทียนบอกยมให้ยมบานปรับกอดอัมเปียร์รอมบอกยมให้กอดท่าอัดไอ้แล้วสามดีไอ้ตมเรียนเมเรียนมวยดอกจูช็อตปนัยยมชื่อท่าสามดีไอ้ฝึกบานเลือกหอยยมชื่อเจ้าท่าสามดีไอ้ฉลาดเชียงมนต์เราไปเด็กจ่อกองตราจะมวยเก๋ให้ยมจำเหมือนพลิกเนื้อเกลี้ยได้เนี่ยดักน้อมขยมมารูปนู่นี่เย่เปี้ยนี่หมอกกันชีวิตบอกยมได้พัดดอลไอ้ขยมเนื้อสิกได้ส่งคำดำใบเงือบลางสาจิตทำไมไอ้ยมก็ทักกับห้องมวยนี่จะกับห้องดอกทงทงกูแต่เราเลียชกปีกาเงี้ยหรือเราเป็นชกปีกาเงี้ยปนัยเนี่ยดักน้อมขยมเนื้อจุ่มนอนนู่บานพัดดอลก้าไอ้ขยมปัดต่อทุกกิจกรรมมวยไอ้บานภาษาลางเชียงมุนเป็ดยังฝึกข้อยมัดเลือดจะอัดลูกบอมโอนออกเนี่ยเต้าฝึกกิจการแต่งอัดกึศได้แต่งอัดปิชาระนาให้ปลดปลดกับฮอกครุบใบยางนู่นเต้แม่เน่ลูกเปโตรก็กอดกับปลดปลดกับฮอกจานได้ลูกโปลก็กอดบันฝึกข้อจานได้ลูกโยฮันก็กอดฝึกบันข้อจานได้ปนัยปะอังแต่งแต่ดอลเอากาซาจิตทำไมดอลปุกกอดตามระยะการได้ปะอังบันมังฮันสิกได้สลันดอลอัดแหลกคันมวยนี่ต่อการจีบปุกกอดต้องออกเนี่ยพระบาทดาวิดนอกไปได้กอดจุบตุกลมบะทมยังเกบมพอดนอกน้องชีวิตบอกกอดกอดยายทับปะอ้องจีเนะกงวิลบอกขยมขยมอัดคลายตุกใบจีขยมตราดาฉลองกัดจุลลองพนมในสมาลในศิกรีสลับปีพวกขยมดังทักขยมทุกกิจการมวยนี่ดำใบไฟสไลล์ล้อตลอดปะอ้องนอกไปยังทุกกิจการมวยจำนวนยังไปชมจมวยนังกากรมเรียมกรมไฮเซมเซิงส้มจำปะอองสลายลูกเนี่ยบองปะอ้นให้ปะอองคงเนาจมวยสัตระเมษาเบนิโกนอเปได้ประเจ้าในบุคเนซากุมเรียมทับประสันบะเนี่ยมันกูรุบทวายบงกลมแปรได้เฟอร์ปีเมียจิแปรดำนางไอรุบบอยืนโนเตยืนบอเนี่ยโจตกนองหล่อพลึงสัตระเมษาเบนิโกก่อนยัยทับขยมนังกูรุบบอมราพระอมจัตแต่มวยอองบอกขยมกดตุบใบประกาศน่าเราทวดโตรอฮดดอประหาชีวิตขยมกระดอยแปรบอกขยมหนังช่วยกาเปียขยมยุบว่าไว้ใบเนี่ยนี่ทะเลาะเมียนบัดปีเศร้าในกาตัวตัวในสิ่งใดสารันปะปองให้ก็ไทม์แต่งใหญ่ทับบ่าวแปรบอกขยมมันช่วยก็อดไอได้แต่พวกขยมมันใบจัดเราเวียดเจนปีแปรได้ขยมกรุบบำราหนุนไหลน้องเปรียงปีใจทัดเป้ได้บอกแน่ตั้งใบโจตกน้องรอเพลิงประบาทหรือก็ประเจ้าในบุคเนซาถ้ากระเล็กเมื่อถ้ายังไม่บอกใบเนี่ยกีปราทัดนั่งไอ้บอกใบเนี่ยโอ้ยไม่บานเมียนมันเนี่ยเตี้ยนเอาน้องหนังเมียนมันเนี่ยเตี้ยได้เมื่อต่อหาโดยเจ้าโกนมันนึกเอาน้องนั้นไม่บานเมียนนึกบุญเนี่ยเนี่ยที่บุญจริงนะน้องเปรียงปีบันใจถ้ากีเจงปีเพลิงวิ่งแต่งอัดเมียนคลันเงียบโดยสาบใส่เพลิงพองบองจีเปรียได้กาปีปุกีลูกเปโตรตุบไปจีกวัดเราทะเลจ่ออย่างนางกระดอยนอเปได้กวัดบันยุลทับเปรซูคริสบันปอลออกกะอ้อยกวัดซาจิตทำไมดำใบเงือบลางดำใบคราวโชลางให้รถตอดตื้อดาวในชีวิตบอกกวัดกวัดบันทรายดำนังหล่อต่อการมนุษย์ใบปอนเนี่ยจะจือปองคอยมาเตียดยังเคยทำมนุษย์ปรามปอนเนี่ยตะบานโบกบันไทม์โจตะขนมกรมสาวะประตอกมาเตียดยังเคยทำเชื่อเรียงรอทั้งไงมนุษย์บานหมกโรคปุสาวะต่อตัวชื่อหรือพระสุคริสเพื่อปิธีกัดนำปังจมวยขณีอัตถานรวมขณีช่วยตกโทระขณีตะเวงตะมองตามระยะมนุษย์ได้สำมันได้ดังยังชิบาทปองปองสลันตูบงกุมบะปอองสลันตูบงกุมปอองนึงจีบรอครบแต่งอุปสรรคเนียๆได้ตูบงกุมนึงฉลองกันปอองจีเปรียได้สลันตูบงกุมปอองจีแน่ได้ดักโกดาวสำหรับชีวิตตูบงกุม
ឲ្យរត់ទៅកាន់ព្រះអង្គជាអ្នកដែលមានគម្រោងផែនការដ៏អស្ចារ្យសម្រាប់ជីវិតរបស់ទូបង្គំទោះបីជាទូបង្គំអត់ទាន់បានយល់អ្វីទាំងអស់ក៏ដោយតែបើព្រះអង្គជាអ្នកដែលដាក់ហើយទូបង្គំដឹងយ៉ាងច្បាស់ថាព្រះអង្គមានសេចក្តីស្រឡាញ់មកកាន់ទូបង្គំដោយឥតលក្ខខណ្ឌទូបង្គំនឹងធ្វើហើយនៅពេលដែលទូបង្គំធ្វើការអស្ចារ្យនឹងកើតមានឡើងនេះគឺជាលក្ខណៈដែលពួកសាវកមានសេចក្តីស្រឡាញ់មិនសាបសូន្យសោះឡើយសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌមួយនេះនឹងមិនបរាជ័យសោះឡើយសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌមួយនេះក៏នឹងមិនបញ្ចប់អ្វីអ្វីដែលព្រះអង្គដាក់នៅក្នុងជីវិតលោកអ្នកដើម្បីឲ្យលោកអ្នកធ្វើដែរថ្ងៃនេះខ្ញុំចង់អធិដ្ឋានជាមួយលោកអ្នកបងប្អូនទាំងអស់គ្នាថាប្រហែលជាលោកអ្នកបងប្អូនមានទុក្ខលំបាកមួយចំនួនឆ្លងកាត់ឧបសគ្គមួយចំនួនប្រហែលជានៅក្នុងលក្ខណៈសម្បត្តិនៃសេចក្តីស្រឡាញ់ដែលបានចែងនៅក្នុងពីខទី4មកដល់ខទី7ហើយលោកអ្នកបងប្អូននិយាយថាខ្ញុំពិបាកធ្វើណាស់នៅក្នុងខទី13បានចែងថាឥឡូវនេះមានសេចក្តី3យ៉ាងជំនឿសេចក្តីសង្ឃឹមសេចក្តីស្រឡាញ់ប៉ុន្តែសេចក្តីស្រឡាញ់វិសេសជាងគេបំផុតខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាបន្តសិក្សាស្មោះត្រង់នៅក្នុងការអានព្រះបន្ទូលព្រះអង្គប្រចាំថ្ងៃសិក្សាព្រះបន្ទូលរបស់ព្រះអង្គពីព្រោះជំនឿកើតចេញពីការដែលស្ដាប់ឮហើយការស្ដាប់ឮនោះគឺពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ចូលមានសេចក្តីសង្ឃឹមព្រះអង្គដាក់យើងទៅខាងមុខព្រះអង្គនាំយើងធ្វើកិច្ចការដែលធំហើយលើសជាងសមត្ថភាពដែលយើងនឹកគិតដល់ទៅទៀតព្រះអង្គជាអ្នកដែលមានផែនការព្រះអង្គជាអ្នកដែលជួយមនុស្សទាំងអស់នេះនៅក្នុងព្រះគម្ពីរឲ្យបានជោគជ័យនៅក្នុងជីវិតរបស់ពួកគេនាំឲ្យពួកគេទៅដល់ទិសដៅរបស់ពួកគេដែលផ្ដល់ប្រពោដល់ជីវិតរបស់ពួកគេឲ្យកូនចៅឲ្យមនុស្សទាំងឡាយនៅជុំវិញពួកគេទៀតរហូតមកដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំនៅសពថ្ងៃនេះចូលជឿចូលមានសេចក្តីសង្ឃឹមថាព្រះអង្គនឹងធ្វើកិច្ចការនេះក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងក្រុមគ្រួសារលោកអ្នកបងប្អូននៅក្នុងជំនួយលោកអ្នកបងប្អូនហើយទៅដល់មនុស្សដទៃផ្សេងទៀតដែលនៅជុំវិញជីវិតលោកអ្នកបងប្អូននឹងជំនន់បន្តនៅក្នុងសម័យរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែរតាមរយៈការដែលយើងបង្ហាញសេចក្តីស្រឡាញ់របស់ព្រះអង្គសេចក្តីស្រឡាញ់ដល់ឥតលក្ខខណ្ឌសេចក្តីស្រឡាញ់អាកាពេទៅកាន់អស់អ្នកដែលនៅជុំវិញជីវិតរបស់យើងនៅក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងក្រុមការងាររបស់យើងបើព្រះអង្គជាអ្នកដែលជួយវីរៈជនវីរៈនារីដែលមានកត់ត្រាទុកនៅក្នុងព្រះគម្ពីរដើម្បីឆ្លងកាត់ឧបសគ្គរបស់ពួកគេមានន័យថាព្រះអង្គស្គាល់ឧបសគ្គរបស់ពួកគេម្នាក់ម្នាក់ព្រះអង្គក៏ស្គាល់ឧបសគ្គហើយទុកលំបាករបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែរបើព្រះអង្គអាចជួយគេបានព្រះអង្គក៏អាចជួយលោកអ្នកបងប្អូនហើយនឹងខ្ញុំបានដែរអេមែនសូមរួមចិត្តឲ្យអធិដ្ឋានជាមួយខ្ញុំនៅពេលនេះបេដានៃទូបង្គំប្រោះម្ចាស់គុណអបគុណទ្រង់ប្រោះម្ចាស់ហើយហើយគុណប្រកាសប្រោះម្ចាស់ហើយនៅសេចក្តីស្រឡាញ់របស់ព្រះអង្គប្រោះម្ចាស់នៅក្នុងជីវិតរបស់យើងម្នាក់ៗប្រោះម្ចាស់ហើយជួយឲ្យកូនម្នាក់ៗប្រោះម្ចាស់ហើយបានទទួលសេចក្តីស្រឡាញ់របស់ព្រះអង្គឲ្យជ្រប់ជ្រៀតនៅក្នុងជំរៅដួងចិត្តរបស់កូនម្នាក់ៗដើម្បីឲ្យសេចក្តីស្រឡាញ់ដ៏ឥតលក្ខខណ្ឌនេះបានហូរចេញពីព្រះអង្គមកដល់កូនមកដល់ក្រុមគ្រួសាររបស់កូនមកដល់មិត្តភ័ក្តិបងប្អូនរបស់កូនមកដល់អស់អ្នកដែលនៅជុំវិញជីវិតរបស់កូនប្រោះម្ចាស់ហើយដើម្បីឲ្យព្រះនាមរបស់ព្រះអង្គត្រូវបានលើកតម្កើងឡើងគឺព្រះនាមប្រោះម្ចាស់ព្រះយេស៊ូវគ្រីស្ទជានាមដែលខ្ពស់អស់ទាំងនាមជានាមដែលពោពេញទៅដោយសេចក្តីស្រឡាញ់ប្រោះម្ចាស់គុណអបគុណទ្រង់ហើយគុណអធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់ដែលកំពុងតែស្ដាប់នៅពេលនេះថាទទួលសេចក្តីស្រឡាញ់ដែលមកពីព្រះអង្គដោយពោពេញទៅដោយឫទ្ធានុភាពរបស់ព្រះអង្គផ្ទាល់ហើយឲ្យសេចក្តីស្រឡាញ់នេះហូរហៀរយ៉ាងបរិបូរណ៍ក្នុងជីវិតរបស់ពួកគាត់ម្នាក់ម្នាក់គុណទូសូមព្រះអង្គដោយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមព្រះអង្គប្រទានពរហើយជួបគ្នានៅសប្តាហ៍ក្រោយ